បាទសួស្តីបាទលោកតាលោកយាយបាទពុកម៉ែបងប្អូនអ៊ំពូមីងអ្នកគ្នាបាទដែលនិយមក៏ដូចជាចូលចិត្តលេងបាទតម្រុយឆ្នោតផ្សងសំណាងនៅក្នុងសង្គម YouTube ហើយនិងសង្គម Facebook ផងដែរបាទហើយសម្រាប់នេះដែរបាទខាងស្រីម៉ៅហ្នឹងក៏បានធ្វើនៅជាតម្រុយឆ្នោតដើម្បីយកមកចែកជូនឲ្យពុកម៉ែបងប្អូនបាទលោកយាយលោកតាទាំងគ្នាដើម្បីលេងកម្សាន្តទៀតអីហើយសម្រាប់ពុកម៉ែបងប្អូនលោកយាយលោកតាទាំងគ្នាដែលកំពុងតែទស្សនាក៏ដូចជាបានឃើញនៅវីដេអូ live បងប្អូនមួយនេះហើយស្រឡាញ់ពេញចិត្តចូលចិត្តនៅ channel តម្រុយឆ្នោតដែលបងធ្វើចែកជូនពុកម៉ែបងប្អូនលេងគឺសូមឲ្យពុកម៉ែបងប្អូនជួយចុចនៅរូបសញ្ញាកណ្ដឹងក៏ដូចជាសញ្ញាមេដៃបាទហើយយើង comment ហេងៗដល់គ្នាដើម្បីទទួលបានតម្រុយឆ្នោតល្អៗនិងតម្រុយឆ្នោតច្បាស់ៗដើម្បីយកទៅផ្សងសំណាងជារៀងរាល់ថ្ងៃផងដែរបាទហើយសម្រាប់วันនេះគឺសៃម៉ៅគឺឲ្យលេខលេងលេខល្អលេខច្បាស់ទៀតហើយសម្រាប់នៅក្នុងបណ្ដាញសង្គម YouTube ណាបាទគឺមានដូចជាលេខអូខ្ទង់មានលេខគ្រាប់ក៏ដូចជា3លេខផងដែរហើយនេះជាតម្រុយឆ្នោតដែលខាងសៃម៉ៅធ្វើចែកជូនឲ្យពុកម៉ែបងប្អូនលេងចាក់កំសាន្តសម្រាប់វេនម៉ោង 4:30 នាទីហើយនឹងក៏ដូចជាវេនម៉ោង 6:30 នាទីដែលមានប៉ុស្តិ៍ A B C D អញ្ចឹងពុកម៉ែបងប្អូនដែលឃើញក៏ដូចជាបានទស្សនាបាទនៅវីដេអូតម្រុយឆ្នោតដែលបងបង្ហាញចែកជូនដល់ពុកម៉ែបងប្អូននេះបាទគឺអាចកត់ដើម្បីយកទៅផ្សងសំណាងបានហើយបញ្ជាក់ពុកម៉ែបងប្អូនតិចថាសម្រាប់តម្រុយឆ្នោតដែលបងធ្វើពុកម៉ែបងប្អូនត្រូវដឹងថាពាក្យតម្រុយឆ្នោតវាមានខុសវាមានត្រូវណាបាទមិនមែនចេះតែឲ្យទៅត្រូវឲ្យទៅច្បាស់ទេបាទគ្រាន់តែថាលេខហ្នឹងគឺបងដឹងថាវាអាចភាគរយខ្ពស់វាអាចភាគរយខ្លាំងដែលអាចចូលចំណាបាទអញ្ចឹងវាអាចនឹង98 99%ណាបើសិនជាពុកម៉ែបងប្អូនដែលគាត់ចូលចិត្តចាំយកទៅលេងណាបាទចាំយកទៅលេងហើយបើសិនជាពុកម៉ែបងប្អូនថាលេខតែសៃម៉ៅឲ្យលេងវាច្រើនគ្រាប់វាច្រើនប៉ុស្តិ៍ពិបាកលេងណាចង់បានលេខណាថាមួយគ្រាប់ពីរគ្រាប់អីងាយស្រួលលេងអីបាទគឺពុកម៉ែបងប្អូនបាច់ភ័យបាច់ព្រួយទេសម្រាប់ខាងសៃម៉ៅហ្នឹងក៏មានលក់លេខចែកជូនដល់ពុកម៉ែបងប្អូនលេងកំសាន្តផងដែរហើយលេខតែខាងសៃម៉ៅលក់គឺស្រួលលេងស្រួលចាក់អត់ពិបាកអញញ៉ៃទេពុកម៉ែបងប្អូនបាច់ថាមើលក្នុងលេខ YouTube ទៅវាមិនដឹងយកណាយកណីសម្រាប់លេខដែលសៃម៉ៅលក់គឺឲ្យលេខតែ2គ្រាប់ទេបាទលេខចុងម៉ោងលេខគៀកម៉ោងលេខតូច2គ្រាប់លេង2ប៉ុស្តិ៍ BC ចូលចំនេះគឺសុំសគុណតែ 150,000 ទេហើយសគុណអត់មានឲ្យពុកម៉ែបងប្អូនបងមកឲ្យសៃម៉ៅមុននេះអត់មានទេណាបាទយកលេខពីសៃម៉ៅឆាតមកសៃម៉ៅសិនយកលេខទៅលេងមុនចូលចំចាំវេសគុណឲ្យសៃម៉ៅណាបាទហើយបើចង់បានគឺឆាតមកតាម Facebook ហ្នឹងបាទមានឈ្មោះថាសៃម៉ៅលក់លេខក៏ដូចជាលេខទូរស័ព្ទ0889415 933ខលមកតាមលេខក៏បានឆាតមកតាមរយៈ Facebook ក៏បានដែរណាបាទហើយវីដេអូតម្រុយឆ្នោតនេះអត់មានអីច្រើនដែរជូនពរឲ្យហេងៗដល់គ្នា